គាត់ជា slot ចន្ទកុមារាអាយុ3ឆ្នាំម្នាក់ត្រូវបានចរន់ខ្សែភ្លើងឆក់បណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធមខេត្តបាត់ដំបងកុមារាអាយុ3ឆ្នាំម្នាក់ត្រូវបានឆក់ខ្សែភ្លើងបណ្ដាលឲ្យស្លាប់យ៉ាងអាណោចអាធមបង្កកាភញផ្អល់នៅវិលីម៉ង17:30នាទីថ្ងៃទី7ខែឧសភាឆ្នាំ2023នៅចំណុចក្រុមទី9ស្ថិតក្នុងភូមិរាឃុំធបបដីស្រុកកោះក្រឡោខេត្តបាត់ដំបង បើតាមការលើកឡើងពីមະតាយជូនរងគ្រោះបានឲ្យដឹងថានៅមុនពេលកើតហេតុខ្លួនបានចេញមកបោកផ្ទះនៅខាងក្រៅដោយទុកឲូនមានឈ្មោះថាកឹមសៀងមក្រាភេទប្រុសអាយុ3ឆ្នាំឲ្យលេងនៅក្នុងផ្ទះពីរអ្នកបងស្រីដែលមានឈ្មោះថាកឹមសៀងរីណាអាយុ5ឆ្នាំហើយក្រោយមកឈ្មោះថាកឹមសៀងមក្រាដែលជាសពបានដកទូរស័ព្ទដៃដែលមະតាយរបស់សពបានសាខថ្មនៅក្នុងផ្ទះ ដើម្បីយកមុខលែងហើយក៏បណ្ដាលឲ្យឆក់ស្លាប់តែម្ដងក្រុមពេទ្យកាត់ហេតុសម្បត្តិករជំនាញបានចុះទៅធ្វើកោសលវិច័យនិងកំណត់ហេតុប្រកុលសពជូនទៅឲ្យអ្នកអាភាបដើម្បីរៀបចំຈັດចែងតាមប្រពៃណីព្រះពុទ្ធសាសនាចាអាណិតខ្លាំងមែនតើក្មេងប្រុសទើបតែអាយុ3ឆ្នាំបានឆក់ខ្សែភ្លើងស្លាប់ភ្លាមៗតែម្ដងបន្ទော်ពីគេបានដកទូរស័ព្ទកំពុងតែបញ្ជូនថ្មនេះក៏ជារឿងមួយដែលក្រៅរំលឹកដល់អពុកម្ដាយគ្រប់រូប សូមដាក់ព្រីភ្លើងឲ្យបានខ្ពស់ឲ្យឆ្ងាយពីដាយក្មេងកុំឲ្យមានរឿងហិតណាមួយដែលអក្រក់ក៏ឡើងអរគុណច្រើនប្រិយមិត្តអ្នកអស្ខ្នេតាក់ទងក្នុងកម្មវិធីដាយក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា